ជាទីមេត្រីបាទតាប៉ុតពីធរ្ងឡុតស្គីនេះគាត់ជាជនជាតិអូស្ត្រាលីបាទគាត់បានប្រាប់យើងអញ្ចឹងតែនៅក្នុងការបញ្ជូនឈ្មោះមកដាក់គាត់ជនជាតិប៊ុលហ្គារី បាទមកស្ដាំបាទកូឡុមស្គីនេះចាប់អារម្មណ៍ចុងក្រោយគាត់បានវាយយកឈ្នះកីឡាកររបស់ប្រទេសថៃបាទតែឈ្នះពិន្ទុមិនឈ្នះដាច់ទេហើយវាជឿនកីឡាករបរទេសគាត់ហាត់នៅថៃហាត់នៅថៃខ្ញុំមើលគាត់អាចយកឈ្នះកីឡាករថៃបានក៏មិនមែនរឿងធម្មតាដែរហើយរឿងសព្វ័នបច្ចុប្បន្នជាកីឡាករដែលមានការគ្រប់គ្រងសម្រាប់ខ្ញុំចូលបាទខ្លាំងខ្លាំងខ្លាំងណាស់បាទដោយសារគាត់វាយគឺមានលក្ខណៈមួយហៅថា ស្ងមិនច្បាស់យ៉ាងឆ្វេងយ៉ាងស្ដាំមកកំភ្លេហ្មងអីយ៉ាបាទចង់កាត់ចានរឿងសុភ័ណ្ឌជើងឆ្វេងមកជំនាញខាងឆ្វេងមករឿងសុភ័ណ្ឌមានដៃហើយមានជើងអីយ៉ាអេនេះគាត់ក៏ទៅតបកាត់ចានដាក់មិនវាកំពុងមកភ័យមិនវាពីលោកគុនតាតាំងខាងស្រុនណាមាត់ឆ្វេងរបស់រឿងសុភ័ណ្ឌមួយបាទ កូឡូស្គីមើលទៅរៀងដូចដំណងហ្មងសាច់ដុំរបស់គាត់ណែនណែនដល់តែបច្ចេកទេសយ៉ាងណាមិនតន់ដឹងទេប្រព័ន្ធគាត់ជើងក្រោមមួយសិនឆ្វេងរបស់កូឡូស្គីមកឆ្វេងមកប្រព័ន្ធឆ្វេងមកប្រព័ន្ធនោះបាទប្រព័ន្ធនឹងមិនតន់តែថានៅប្រោះនៅឡើយតែក៏មិនតន់ដឹងសមត្ថភាពកូឡូស្គីយ៉ាងណាដែរហើយឆ្វេងថែមទៀតឆ្វេងថែមទៀតរបស់រឿងជប៉ុន កូឡូស្គីវ័យ22ម្បួនឆ្នាំហើយរឿងជប៉ុនតែ22ឆ្វេងរបស់កីឡាកររឿងជប៉ុនមកជើងនេះទម្ងន់ជើងធ្ងន់ណាស់លើសអផ្លាច់ចំកណ្ដៀបក្អមហើយហកកាប់ចានឆ្វេងរបស់កូឡូស្គីធាក់ឆ្វេងរបស់រឿងជប៉ុនវិញខាវឆ្វេងកាច់កែងបុកមុខកណោតបាទលោកអញ្ញាកណ្ដាបំបែកអាមកកណ្ដាសង្វៀនវិញ ឆ្វេងយកកងខ្លួនឆ្វេងឯមួយទៀតអ្នកស្ដាំរបស់កូឡូស្គីឆ្វេងស្ដាំកងឆ្វេងឆ្វេងរបស់កូឡូស្គីណោះកូឡូស្គីតោះដែរជង់ឆ្វេងអាយ៉ាកងឆ្វេងឯរបស់រឿងជប៉ុនចាក់ដាំរបស់កូឡូស្គីឆ្វេងរបស់រឿងជប៉ុនរត់ទីចាប់ដឹកគៀកក៏បានទៅលោកហំមកគេបំបែក ចាប់ទឹកទី1ទី1អ្នកឲ្យទឹកចេញក្រៅឆ្កែនៅហួនរាជទី2ទឹកទី2រ៉ុនជូបាទទស្សនាតាប្រកួតទូអន្តរជាតិទី2ទឹកទី2កូលក្រហមកីឡាកររឿងជប៉ុនកូភៀវ ពីធរកូឡូស្គីអាយ៉ាហាក់ពុះឆ្វេងស្ដាំឆ្វេងស្ដាំបាទសព្វ័នធ្វើមិនដឹងហើយក៏សងកាយឆ្វេងទៅវិញមួយដែរបោះស្ដាំរបស់កូឡូស្គីទីកងស្ដាំរបស់រឿងជប៉ុនទីកងឆ្វេងរបស់រឿងជប៉ុនមួយទៀតបាទសព្វ័នវាយឹមរុលចាំបដាប់ការពៀនបន្តិចហើយបាទអាចបន្តការប្រកួតទៀតបាន ចង់ទឹកទី1មិនចង់យ៉ាល់អូយមកដៃឆ្វេងនេះពេញរបស់រឿងជប៉ុនគាត់តាមថែមួយទៀតឆ្វេងកែងតែមុខមុខកណោរបស់ឡាវកូឡូស្គីស្ទូដែរបោះឆ្វេងខាវស្ដាំខាវស្ដាំថែមរបស់កូឡូស្គីខាវឆ្វេងរបស់រឿងជប៉ុនឆ្វេងរបស់កូឡូស្គីអាយ៉ាកូឡូស្គីទៅពេលដូរកៃសស្លាប់ណែឆ្វេងរបស់រឿងជប៉ុនឆ្វេងរបស់រឿងជប៉ុនបាទគាត់ចាប់តាមបដូរដែរបើថាបច្ចេកទេស មិនអាចបន្តការប្រកួតបានទៀតទេលោកអាជ្ញាកណ្ដាលបញ្ឈប់ត្រឹមទឹកទី2នេះដោយស្ថានភាពកីឡាករកូឡូស្គីមើលទៅហាក់បីដូចជាអត់មានអាចនឹងគ្រប់គ្រងម្ចាស់ការឬក៏ដំណឹងរបស់ខ្លួនឯងបានល្អ
bà chung mơ rụp hiếp này ca chôl mặt ta chuê nhì bình và snap Bong Kul Rahom, kita bong Kul Kiu, dan lu ngayak kenal pun,